ទស្សនិកជនទីមេត្រីប្រព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិມືពិនទៀតក្នុងនោះក្លឹបអាលម៉ង់មូនឆេនក្លាបាសចង់នាំយកលោកសាប៊ីលឡូសូមកដឹកនាំចំនួន9អីគ្រូបងវកលោកမាការុសក្លឹបបាវតប៊ូរសេមូនឆេនក្លាបាសដែលលេងនៅក្នុងលីកកំពូលអាលម៉ង់បូដេសលីកាបានកំពុងពិចារណាផ្ដោតទូនាទីគ្រូបងវកដល់លោកសាវី Alonso ដែលបានកំពុងដឹកនាំក្រុម Real Sociedad B នៅប្រទេសអេស្ប៉ាញដើម្បីចំនួន9អីគ្រូបងវឹកបច្ចុប្បន្នលោក Marcos ដែលបានលាឈប់នៅពេលបិទរដូវកាលនេះបុរសវ័យ39ឆ្នាំ Alonso បានចុះនិវត្តន៍ពីបាល់ទាត់កាលពីឆ្នាំ2017ពីក្នុងក្លឹបចុងក្រោយបាវឺម៉ានិចដើម្បីមកកានតំណែងជាគ្រូបងវឹកនៃក្រុម U23 របស់អតីតកាលបក្លឹបចាស់ Real Madrid មុនផ្លាស់チェញមកដឹកនាំក្រុម Real Sociedad B របស់ក្លឹប Real Sociedad កាលពីឆ្នាំ2019ដល់បច្ចុប្បន្ន លោក Constantine Eckner អ្នកសារព័ត៌មានកិ ਲਾ មួយរូបរបស់សហព័ន្ធបាល់ទាត់អាលម៉ង់បានថ្លែងប្រាប់ BBC ថា Sabio Alonso ជាបိုက်គភិបរូបក្នុងចំណោម6រូបដែលត្រូវបានតែងតាំងឲ្យដឹកនាំ ក្លឹបបានរួមជាមួយប ائ កភិបសំខាន់ដូចជាលោក Eric Chenhex របស់ក្លឹបអាសាក់និងអតីតខ្សែបម្រើ Ho-lang លោក Marc van Bommel Alonso ត្រូវបានគេຈັດទុកជាបុគ្គលជោគជ័យមួយរូបនៅជាក ਲਾ ករដែលបានធ្លាប់ឈ្នះពាន FIFA World Cup 2010ម្ដងបន្តថែមលើពានជើងឯកប្រចាំទ្វីបអឺរ៉ុប UEFA Euro 2008និង2012ជាមួយក្រុមជម្រើសជាតិកូជលអេស្ប៉ាញនិងឈ្នះពាន UEFA Champions League ជាមួយក្រុមហងក្រហម Liverpool និង Real Madrid ថៃទីផ